ប្រិមត្តជាទីមេត្រីចោកាច់សោក៏ម៉ូតូបាទជិះសិតតែឡានចូលបរិយតែត្រូវសមត្ថកិច្ចដកហូតបានរថយន្តពីរគ្រឿងនិងម៉ូតូភីស៊ីអិច1បាទប្រការពីថ្ងៃទី2ខែធ្នូឆ្នាំ2022វិលាមម៉ោង15:20នាទីត្រង់ចំណុចភូមិក្រពើទ្រោមសង្កាត់រលួខណ្ឌដង្កោរាជធានីភ្នំពេញបាទគាត់ខ្លួនជនសង្ស័យចំនួន1នាក់ ឈ្មោះសុកហេងបាទភេទប្រុសអាយុ37ឆ្នាំទីលំនៅភូមិបនសាំងឃុំចម្ប៉ាស្រុកព្រៃកប្បាសខេត្តតាកែវកាលពីថ្ងៃទី2ខែធ្នូឆ្នាំ2022វិលាមម៉ោង15:20នាទីបាទកំពុងផ្នែកជំនាញខណ្ឌដង្កោនិងកំពុងប៉ះនគរបាលរដ្ឋបាលទាំង12កំពុងតែល្បាតក្នុងភូមិសាស្ត្របាទស្រាប់តែលឺបទបញ្ជាថ្នាក់ បាទបទបញ្ជាផ្ទាល់ពីលោករយៈសណៃឯកចឹមស៊ីថាបាទអធិការនគរបាលខណ្ឌដង្កោតាមរយៈវត្ថុតេតតងID បាទហើយកំពុងតែល្បាតទាំងអស់ធ្វើការសហការជាមួយសមត្ថកិច្ចនគរបាលខណ្ឌពោធិ៍សែនជ័យនិងនាយកដ្ឋាននគរបាលប្រមត្តនគរសួងហាផ្ទៃពិនិត្យនិងខត់រថយន្តម៉ាកព្រុសបាទពណ៌ស-89លេខ2 3F 8597 ដែលសង្ស័យកំពុងជិះគេខ្លួនបាទបាទបន្ទាប់មកសមត្ថកិច្ចនគរបាលខណ្ឌដង្កោបានឃើញជនសង្ស័យកំពុងបើករថយន្តនៅលើផ្លូវ២១៧បាទស្ថិតនៅក្នុងភូមិព្រៃកំពឹសសង្កាត់ព្រៃកំពឹសខណ្ឌដង្កោរាជធានីភ្នំពេញបាទសមត្ថកិច្ចយើងក៏បានហៅឲ្យជនសង្ស័យឈប់បាទតែជនសង្ស័យមិនបានឈប់រថយន្តនោះទេបាទហើយក៏បើកកិច្ចចូលទៅក្នុងបុរី VIP ស្ថិតនៅក្នុងភូមិមត្រីសង្កាត់ស្ពានថ្មខណ្ឌដង្កោរាជធានីភ្នំពេញបាទរួចបានឈប់រថយន្តម៉ាកខាងលើទុកចោលហើយក៏បើកម៉ូតូម៉ាក PCX ពណ៌ប្រផេះដែលមានពាក្យស្លាកលេខភ្នំពេញ1JJ បាទ9994បាទរត់កិច្ចខ្លួនបន្តទៀត បាទពេលឃើញដូចនេះសមត្ថកិច្ចយើងក៏បានដេញតាមពីក្រោយផងនិងពួនស្ទាក់នៅខាងមុខផងបាទទើបជនសង្ស័យបានផ្ដួលម៉ូតូខាងលើចោលរត់ចូលពួនសំងំនៅក្នុងផ្ទះប្រជាពលរដ្ឋដែលស្ថិតនៅក្នុងភូមិក្រពើទ្រោមសង្កាត់រលួខណ្ឌដង្កោរាជធានីភ្នំពេញពេលនោះសមត្ថកិច្ចនគរបាលខណ្ឌដង្កោក៏បានធ្វើការឡោមព័ទ្ធឃាត់បានជនសង្ស័យខាងលើនិងដកហូតបាននៅវត្ថុតាងដែលរួមមាន បាទទី1គឺម៉ូតូម៉ាក PCX ពណ៌ប្រផេះបាទពាក់ស្លាកលេខភ្នំពេញ1JJ9994ចំនួន1គ្រឿងទី2គឺរថយន្តព្រុសពណ៌ស PAក់ស្លាកលេខភ្នំពេញ2BS បាទ83943ចំនួន1គ្រឿងបាទទី3រថយន្តម៉ាក់ព្រុសពណ៌ស PAក់ស្លាកលេខភ្នំពេញ2BG បាទ94231ចំនួន1គ្រឿងទី4គឺបង់អាវុធខ្លីចំនួន1បាទ ទី5គឺក្របអាវុធខ្លីចំនួន14គ្របបាទហើយទី6គឺដែកជ្រុងចុង38ស្រួចបាទសម្រាប់កាច់សោម៉ូតូហើយចំនួន13បាទទី7គឺផ្លែទូរនាវីសជ្រុងចំនួន8បាទហើយទី8គឺផ្លាកលេខម៉ូតូចំនួន4បាទហើយដែលមានលេខភ្នំពេញ1JE3397បាទភ្នំពេញ1JP 6830ភ្នំពេញ1JA8196បាទនិងទី9គឺកូនសោម៉ូតូចំនួន1បាទបន្ទាប់មកសមត្ថកិច្ចនគរបាលខណ្ឌដង្កោយើងក៏បានប្រគល់ជនសង្ស័យខាងលើបាទរួមទាំងវត្ថុតាងឲ្យទៅការិយាល័យនគរបាលប្រមត្តនកម្រិតស្រាលនៃនាយកដ្ឋាននគរបាលប្រមត្តនក្រសួងមហាផ្ទៃដើម្បីចាត់ការតាមផ្លូវច្បាប់បាទ បាទអរគុណសម្រាប់ការចូលរួមទស្សនារបស់ប្រិយមិត្តទុកហើយបងប្អូនបាទហើយសម្រាប់អត្ថបទនេះគឺបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀតបាទ